ចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញសូមស្វាគមន៍លោកអ្នកនាងមកកាន់កັບផ្សាយរបស់កម្មវិធីកម្ពុជាថ្មីរាធាមចា៎ថ្ងៃនេះលោកអ្នកនាងជួបជាមួយវត្តមាននាងខ្ញុំឌឿនច័ន្ទថារីដែលជាអ្នកដំណើរការនៅក្នុងកម្មវិធីតែមុននឹងនាងខ្ញុំលំអិតជូនអំពីព័ត៌មានជាតិនិងអន្តរជាតិទាំងនោះក្រុមអញ្ជើញទស្សនាមេតិការព័ត៌មានមួយចំនួនជាមុនសិន សម្ដេចតេជោថាកម្ពុជាធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមត្រូវចេះអត់ធ្មត់នៅមុខគ្រប់បញ្ហាក្រសួងច្រានចោលព័ត៌មានបរទេសផ្សាយថាសេរីខអកុមារលើកម្រិតស្តង់ដាមាននៅកម្ពុជាលោកត្រាំប្រមានថាអាមេរិកនិងអាណាធិបតេយ្យបើលោកបៃដិនជាប់ឆ្នោតជាថ្មីលោកសេឡែនស្គីប្រាប់ប្រធានាធិបតីចិនថាប្រទេសទាំងអស់គួរតែកុំគាំទ្ររុស្ស៊ីក្នុងសង្គ្រាមនៅអ៊ុយក្រែន ចតុសនិកជនកាន់តែខិតចូលមកដល់នៅថ្ងៃប្រកួតកីឡាព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលកម្ពុជាទន្ទួជាម្ចាស់ផ្ទះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានអំពាវនាវដល់ប្រជាជនកម្ពុជាទាំងអស់ត្រូវធ្វើខ្លួនជាម្ចាស់ផ្ទះក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនិងត្រូវចេះអត់ធ្មត់នៅគ្រប់មុខនៅគ្រប់បញ្ហានិងត្រូវធ្វើជាអ្នកមិនសប្បាយចិត្តទៅប្រែទៅជាអ្នកសប្បាយចិត្តនិងប្រែទៅ
ដែលបានចូលរួមក្នុងការប្រជុំ Chà tốt xin kính chúc các vị thân ngay mà sau mình ní tam rồi dễ xa sầm lên vì sẽ sầm đây để cho nị dựa ra mình thấy có bàn này nuông nè con tro ao để xa nơi sẩn đập nuốt nâng ham phlo rồi bóng cho tí liên si game chà sầm đại thá ca để xa nơi sẩn đập nuốt xịt đây thay thô nâng cổ rụp tam vị thiên son tệ sốc cứ đầm bay cà pê so vật tập hiếp nâng mục mốt bật tê chìt Chào luôn nhé niếng, dương nâng mình tuân tên là chẳng ai vì bất tất cả SEA Games nơi lại tì. Đào cả nạ bất tất phu đại ban anh chơi nhọc đo Campuchia chi bật đá ban cao xa xa nơi ca riêng chom rồi bỏ Campuchia nơi tam tới tam stong đá ơn tà đã chết. Khân nông niêm chi mà chạp tiết nơi bất tất cả SEA Games cho năm bì bọt mập hay bầy nì. Chà này cứ chỉ ca lực lăng rồi bỏ luộc thong khốn. Rất mình trầy cổ xuông tê xe chó nơi khân nông xa nơi xa xa bà rồi miên đi rồi xưa thang ngay tì mập hay bà bây khai mê xa cho năm bì bọt mập hay bầy nì. Chà lục thăng khốn bạt bần tổ thá, ca riêng chom rồi bỏ Campuchia khăn nông niềm chia mà chạp tế, miền lẹ cả nạ sẵn đá, tiền ca riêng chom tì liên bà cuốt, ca sẵn nơi nâng ca hộp chốc chạy đồng. Chà cổ bình chơi luôn nền niếng sắp nơi ca lực lao lùm ớt rồi bỏ lục thăng khốn ở rốt bần trầy cổ xuông tì xì chô. Ca khất không răng prai như riêng chom bỏ dương, còn ca đựng nông tổ rồi bỏ sẵn đạch chê dì ná. Nhưng cứ tha, chỉ ca khất không răng prai mưa lấy nâng cứ ប្រធានបតភូនាំមុខដែលមកហ្នឹងគឺទាំងអស់គ្នាគឺថាមានការភ្ញាក់ផើលហើយទៅសើយើងច្រើនណាស់បាទយើងការយើងរៀបចំតាមស្តង់ដារបស់យើងបាទយើងទៅមើកន្លែងអូហ្វីសដល់មួយប្រទេសដែលយើងរៀបចំឲ្យគេសម្រាប់ធ្វើការអូហ្វីហៅអូហ្វីអិនបោះអេនអូស៊ីក៏ទៅតាមស្តង់ដារហើយអភិបញ្ហាសុខាភិបាលគឺយើងរៀបចំឲ្យមានប៉ូលីគ្លីនិកមួយដ៏ល្អនៅទីនេះ បាទគួរតែទៅមើលដែរដើម្បីជួយផ្សាយមិនថាផ្សាយអំពីការខិតខំប្រឹងប្រែងរបស់យើងយើងខិតខំប្រឹងប្រែងរៀបចំទៅតាមស្តង់ដារអន្តរជាតិហើយភូមិកីឡារបស់យើងនេះបើនិយាយពីម្ហូបអាហារគួរតែទៅអត់មើលទីដែរបាទចង់ដឹងថាមានប្រហុកមានសាច់គោទឹកប្រហុកឬអត់បាទគឺតាមស្តង់ដារដែលទាំងអស់គ្នាចាល្ងីមិញនេះគឺហៅថាពួក CDM អត់បន្ទិមទាំងអស់ទាំងសង្កពួរទាំងអស់គឺថាមានការស្ខោចសាការរៀបចំរបស់យើងបាទគួរតែទៅមើលការរៀបចំនេះហើយនៅទីនេះគឺអ្នកដែលស្នាក់នៅភូមិកីឡានេះមានសិទ្ធិហូបចុក 24 ម៉ោងគេបើក20 ម៉ោងបាទបងលុយឯងហ្វ្រីអពូហ្វ្រីតាំងពីដំបូងមកហើយមានឯងបងលុយឯងទៀតបាទក្នុងតាមបាត់ភូទាំងអស់ គឺអ្វីដែលបានចោះឈ្មោះអីត្រឹមត្រូវទៅតាមក្របខណ្ឌតាមពេលវេលារបស់យើងគឺយើងអត់មានយកលុយគេទេមានន័យថាអ្នកចោះឈ្មោះក្នុង9000ក្នុង10000 2000ដែលអាដាមបានចម្រើនបានលើកឡើងមិញនេះគឺក្នុង9000 9000ជាងកីឡាករប៉ុន្តែស្នាក់នៅនេះมันក្រោមមក3500ទេអ្នកទាំងអស់នេះគឺស្នាក់នៅហូបចុកដល់អត់មានកិត្តិ័យទេ
mình kết lại tế tế tâm nâng bốc cho mùi nâng thiên phát tập phu cây lá mà chìa bộ xí ấm nữa đi thằng ạ mà có ạc miên nhỏ lùi đài ạc miên chát lùi tì lại lại cứ phát tập phu chìa ấn đô xí xì chìa thiên là làm bích ạc khát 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 làm bích thiên phát phu cây lá thông thông tờ nơi cả lãnh xí tì gia đình ổ tay cầm vật cây pram cả lá chết mà anh dây đúng cầm tháp cây phù mùi ạ nâng mà bộ tay là ổ cha cái thà thằng ổ khía cứ miên ca pinh chật bàn tên thế là dân cua tay mơ cả ca riêng trong nơi đầm bón đi nằm bay ở khơi ông bị gạt khách khoang phong bài bởi dân hơi nằm bay ở mất phía dân khơi ở lớp vì muốn ca dân ta riêng trong hơi kì máu kì riêng kì riêng người thà đang nhà mình chết mà riêng trong toàn đường toàn mà đã lấy máu cái thà kì xin nhau bó cái thà Campuchia khả năng mềm điệp trong bà kia điệp trong toàn phê và lia hơi tam song đa tiền chân lúc này niên chia tích mà thấy bà rộng miên rộng bà dương có một tuần tên ách ngay ông bí bà tất cả xin ghép nửa lại tì chạm bằng tòa bí ca đồng hai bà rộng hai bà rộng hai bà tới tam bà tế à diễn niên ni ở rộng bê chiếc mùi khái bà rộng hai bà rộng hai bà xin ghép lực tì xam xa bí đại Campuchia thuê chiếc mà chạp tế bàn mộc đòn ở rịt thì nếp nông bình hào nơi rộng xin ni chạc ca bà rộng bí thi tự tuôn bà rộng hai bà thuê lang nơi rộng nơi dạy than bà vật tà xa vật phnúm rùi tớp đồng hai tớ đồng con tốt nơi vật lăng cá bà rộng xa mà ràm chạc ca đồng hai bà rộng hai bà rộng hai bà rộng cứ đồng bản to thơ láng đào cắt tam khát mùi chùm nuốt nơi khăn ông bà thầy Campuchia rồi hốt đào bị thị bạc chế phê cá cây lá xì ghém lực tì xám xa phí nơi thang ngay tì pram khát ưu xa phí cho năm bì bọt mập hơi bấy xa bạc đá cỏi nì chà tốt xin lý kì chốn nơi thang ngay tì mập hơi pram buôn khai mê xa xa ai ní bà thầy ca xì ghém cư minh ca bà rô cốt bà tọt chùm nuốt bì cú tì mùi cư krom chùm rơ chiết Ấn Độ Nê Dí chì mùi đường Philippines đài chà phát đàm là nâu mạo buôn rơ xìl nâng mùi cú tiết cư Campuchia chì mùi krom chùm rơ chiết tì mùa kháng cát đài bà rô cốt nơi về liếm mạo pram bì dục chà nơi khăn ông xa ní sát xa bà rô miết nì bà thầy tì mập hơi pram bây khai mê xa ní lô rì yu hì rù xì krú bong vọc krom chùm rơ chiết Campuchia bàn á hàng thá Campuchia tù bây chì miên priếp khăn ông niêm chìa mà chạp tế bọn tái có mình ách mưa xa xâm rạp lật tập hóa chùm nuốt bà cụt kháng mốc đại xuất tại miên ảo cả chân nhạc đôi khí nìa chạp rơi dù mặt tù đợt tên xin lý kì chốn xâm rạp nẹ đai mần tuân tù tù bàn xâm bọt chô tù xa ná đòi phá tố nơi ca bà cụt bà tuân krom chùm rơ chết Campuchia nơi tháng ngày xa ách ní ách mưa ca bà cụt ta mở rỉa cạp xa phá tố nơi bàm phí tì tăng đai ra tập bà rịp thị đi phân bình bà nà rịp trong láng xâm rạp xa thi ra nạ chốn tù xa ná đòi xa rầy chà tì tăng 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 bàm phí nụ rù miến một tuần lễ tôn mốc phô cho nên thật micro sẽ thật nơi khăn ông xong cắt xa cẩn đá tì muối khăn đồn bình bấy khăn ông bộ rầy bình hút bằng sân áo sẽ thật nơi khăn ông xong cắt nì rốt khăn chấp ba ẩm bử chả tì bốn xuân chấp ba mật tập hiếp khắp bài cỏ xuống ca bì chết sẽ thật nơi khăn ông xong cắt mật tập hiếp khăn bàm bì mạc ra bàm xuân chấp ba tôn mốc vị trí thàn xa rai chế yếu nâng ạ phì vọt bây chơ sạch bây đại sẽ thất nơi khăn ông sống cắt cô khliếng khăn sản sọc chả tì bàm mối cư xuân chấp ba bè niêng bạch nhạc bà rầm mấy sẽ thất nơi khăn ông sống cắt trôi trọng vá khăn trôi trọng vá nâng tì bàm bí cư tì liên bảo chia thập bà tay bài spiên ạ ca rửa xây kéo sẽ thất nơi khăn ông sống cắt rửa xây kéo khăn rửa xây kéo lúc này nên chia tìm mặt trời cha dương bằng vai ở rong pi prataka si ghép một chiếc lồng ất pi chấm nón cả nắp bạc đai cho bằng chi cả nắp bạc cho chúa mua bao chân nát nếp khang một vinh mặt đòn chặt đôi cất nứt trong tháng ngày tìm mập hay bầm bay khai mê sa chân năm pi pon mập hay bay ní cứ miên cả nắp bạc này dụ bay chấm nón bầm bay hói đại ban cho bằng chi cả nắp bạc này dụ bay cho chúa mua bao chân nát nâng bằng chi bay cả chân cho chúa mua xâm nhập cả bao chân nát chưa tăng đầm nang rí nị tị ca ti bầm pi chân năm pi pon mập hay bay chặt bà ta sẽ kết đây chú đồng nâng rộng bọc cả nạc căm mà thì cá chết riêng trong cả bao chân áo cả nạc bạc tên phẩm bầy nụ rù miến cả nạc bạc bạc trì chân Campuchia cả nạc bạc dụ vệ chân Campuchia cả nạc bạc khám mai rộng rộng chết cả nạc bạc thò miệt thập bạc tay cả nạc bạc cầm lăng bạc chết thập bạc tay cả nạc bạc sành chết Campuchia cả nạc bạc khám mai tay muối nâng cả nạc bạc khám mai áp hề rẹp chả cuộc bệnh trẻ đại thá ca cho bệnh chi cả nạc bạc này dụ bài cho chú mua bao chân áo nâng bệnh chi bài khả chốn cho chú mua
sau mà rap cả bao chân áo chơi tăng đầm nang riêng nị thì cả tì bầm pi chân năm pi bốn mà phải bay ní cứ miên rồi dạ pe đập rap thằng ngày cha cứ chập bị thằng ngày tì mà phải bốn khai mê xa đó thằng ngày tì mà phải bầm bay khai ụ sập hết chân năm pi bốn mà phải bay ចាលោកអ្នកនាងជាទីមេត្រីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាខាងមុខនេះការបោះឆ្នោតនេះគឺគណៈបកប្រជាជនកម្ពុជាបានសម្រេចដាក់បញ្ជីបេក្ខជនឈរឈ្មោះទាំង 25 តើអ្នកបន្តវេនរបស់គណៈបកប្រជាជនកម្ពុជានោះខ្លះត្រូវបានតែងតាំងជាបេក្ខជនឈរឈ្មោះកាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 7ឆ្នាំ 2023ខាងមុខយោងតាមបញ្ជីបេក្ខជនឈរឈ្មោះរបស់គណៈបកប្រជាជនកម្ពុជាបានឲ្យដឹងថាកូនប្រុសច្បងរបស់សម្តេចតេជោគឺអាចឧត្តមបណ្ឌិតហ៊ុនម៉ាណែតដែលជាបេក្ខភាពអនាគតនាយករដ្ឋមន្ត្រីផងនោះគឺត្រូវបានតែងតាំងជាបេក្ខជនឈរឈ្មោះពេញសិទ្ធិនៃមណ្ឌលរាជធានីភ
ដែលត្រូវបានចាត់តាំងឲ្យឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្ររួមមាន 1 លោកសសុខាកូនប្រុសរបស់សម្តេចក្រឡាហោមសខេងគឺឈរជាបេក្ខជនពេញសិទ្ធិលេខរៀងទី 2 មណ្ឌលខេត្តព្រៃវែងសព្វថ្ងៃលោកសសុខាកំពុងកាន់តំណែងជារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡា 2 លោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាកូនប្រុសរបស់សម្តេចវិបុលសេនាភក្តីសៃឈុំគឺត្រូវឈរជាបេក្ខជនពេញសិទ្ធិលេខរៀងទី 1 មណ្ឌលខេត្តព្រះសីហនុ 3 អភិបាលខេត្តសៀមរាបលោកទាសីហាឈរជាបេក្ខជនពេញសិទ្ធិលេខរៀងទី 3 មណ្ឌលខេត្តសៀមរាបខណៈឪពុករបស់លោកគឺសម្តេចពិជ័យសេនាទៀបាញ់ជាបេក្ខជនពេញសិទ្ធិលេខរៀងទី 1 នៃមណ្ឌលជាមួយគ្នានេះ 4 លោកយឹមលៀតឈរជាបេក្ខជនពេញសិទ្ធិរបស់គណៈបកប្រជាជនកម្ពុជានៅលេខរៀងទី 4 មណ្ឌលខេត្តកំពង់ធំ លោកយឹមលៀតគឺជាកូនប្រុសរបស់លោកយឹមឆៃលីសមាជិកគណៈអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជា 5 លោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងជាកូនប្រុសរបស់លោកដិតមូនីសមាជិកគណៈអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាគឺត្រូវឈរជាបេក្ខជនពេញសិទ្ធិលេខរៀងទី 6 នៃបញ្ជីបេក្ខជនតំណាងរាស្ត្រមណ្ឌលខេត្តត្បូងឃ្មុំ 6លោកស្រីចំនិមលកូនស្រីរបស់លោកចំប្រសិទ្ធគឺឈរជាបេក្ខជនពេញសិទ្ធិលេខរៀងទី 5 នៃបញ្ជីបេក្ខជនតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមណ្ឌលខេត្តកំពតខណៈឪពុករបស់លោកស្រីឈរឈ្មោះជាបេក្ខជនពេញសិទ្ធិតែម្នាក់គត់នៃមណ្ឌលខេត្តកែប ចាលោកអ្នកនាងសម្រាប់ឆ្នាំ2020-2030សំខាន់មុខនេះការនាំចេញទំនិញរបស់កម្ពុជាពីក្រុងព្រះសីហនុនឹងឆ្ពោះទៅអាមេរិកអឺរ៉ុបនិងប្រទេសដទៃទៀតត្រង់តែម្ដងចាព្រោះកម្ពុជាគឺមានកំពង់ផែទឹកជ្រៅដែលអាចធានាដល់ការចូលចតនាវាកុងតឺន័រខ្នាតធំៗចានេះគឺជាការលើកឡើងរបស់លោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងព្រឹត្តិការណ៍សម្ពោធ គម្រោងការតបភ្ជាប់ក្នុងតំបន់អាស៊ីចាលោកអ្នកនាងបតាមលោករដ្ឋមន្ត្រីនៅថ្ងៃទី5ខែឧសភាខាងមុខនេះសម្ដេចតេជោហ៊ុនសែននិងអញ្ជើញទៅបើកការដ្ឋានសាងសង់កំពង់ផែទឹកជ្រៅថ្មីមួយជំរឿ14កណ្ដកសញ្ញា5ម៉ែត្រក្នុងជំហានទី1ចាក្រោយការសាងសង់ដំណាក់ការទី1រួចរាល់កំពង់ផែទឹកជ្រៅនេះអាចអនុញ្ញាតឲ្យកប៉ាល់ប្រមាណ91%ដែលធ្វើដំណើរនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអាចចូលចតនៅកំពង់ផែនេះបា
lịch tập hiệp sang song phai container chùm hiên tỷ pi nâng chùm hiên tỷ bầy. Khân ông nú chùm hiên tỷ pi bảo vai buôn ở rô
យ10ម៉ែត្រជម្រៅទឹក16កណ្ដោសញ្ញា5ម៉ែត្រជាគម្រោងនៅក្នុងឆ្នាំ2025ដល់ឆ្នាំ2028និងជំហានទី3ប្រវែង440ម៉ែត្រជម្រៅទឹក17កណ្ដោសញ្ញា5ម៉ែត្រជាគម្រោងនៅក្នុងឆ្នាំ2026ដល់ឆ្នាំ2029ចាក់គ្រប់អញ្ជើញលោកអ្នកនាងស្ដាប់នៅការលើកឡើងលម្អិតរបស់លោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី1ខែ5ខាងមុខនេះអាទិត្យក្រោយនេះសម្ដេចកម្ពុជាសនាប្រជាជនសែនលោកនឹងអញ្ជើញទៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុដើម្បីអបអរសាទរទិវាពលកម្មគូប137ហើយនឹងសម្ដែងសម្មាជាមួយនឹងមន្ត្រីបុគ្គលិកកម្មករកម្មការនីរបស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុបន្ថែមលើនោះគឺសម្ពោធបើកការដ្ឋានសាងសង់ផែ container ថ្មីមួយទៀតដែលមានជម្រៅ14ម៉ែត្រកន្លះអាចឲ្យនាវាប្រហែលជា 93% ដែលធ្វើដំណើរនៅក្នុងតំបន់អាស៊ី Pacific យើងនេះអាចចុះចតបានសប្តាហ៍នេះប្រហែលជា 18% ទេនាវាដែលធ្វើដំណើរនៅជុំវិញតំបន់អាស៊ី Pacific អាចចុះចតនៅកំពង់ផែរបស់យើងបានដោយសារទឹកយើងវារាក់ដូច្នេះយើងសាងសង់ផែទឹកជ្រៅមួយទៀតដែលមានជម្រៅ14ម៉ែត្រកន្លះអនុញ្ញាតឲ្យ 93% អាចចុះចតបានដូច្នេះយើងចំណេញយើងមិនបាច់ដឹកទៅប្រទេសមួយហើយដកទម្លាក់ទៅចុះលើកដាក់កប៉ាល់ធំទៅប្រទេសមួយទៀតបានទេឲ្យវាខាត់ថាបកាខាត់ពេលនឹងដំណាក់កាលទី1ដំណាក់កាលទី2ក៏រៀបចំផែ container មួយទៀតដែលមានជម្រៅ16ម៉ែត្រកន្លះមួយទៀត17ម៉ែត្រកន្លះដូច្នេះឆ្នាំ2029 2030គឺតំណែងយើងអាចដឹកចេញទៅសហរដ្ឋអាមេរិកត្រង់តែម្ដងដឹកទៅអឺរ៉ុបត្រង់តែម្ដងដឹកទៅទូទាំងពិភពលោកទាំងមូលចាប់ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីលោកស្រីអវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលគឺបានច្រានចោលនៅព័ត៌មានអន្តរជាតិថាសេរ៉ូក្អកកុមារលើសកម្រិតស្តង់ដារមាននៅកម្ពុជាចាស់លោកស្រីថាបញ្ហានេះក្រសួងគឺបានស្រាវជ្រាវភ្លាមៗតែមិនមានភស្តុតាងណាដែលបញ្ជាក់ថាសេរ៉ូក្អកទាំងនោះមានចរាចរនៅក្នុងប្រទេសកម្ពុជាឡើយចាស់សុធីវីនឹងរាយការណ៍លម្អិតព័ត៌មាននេះលោកស្រីវិជ្ជបណ្ឌិតអៅវណ្ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានឆ្លើយតបសំណួរកម្ពុជាថ្មីនៅល្ងាចថ្ងៃទី27ខែមេសាឆ្នាំ2023ថាក្រសួងសុខាភិបាលសូមធ្វើការច្រានចោលទាំងស្រុងចំពោះព័ត៌មានដែលបានចុះផ្សាយនៅលើគេហទំព័រសារព័ត៌មានអន្តរជាតិ Swaraya ដែលបានចុះផ្សាយកាលពីថ្ងៃទី26ខែមេសាឆ្នាំ2023ថាអាជ្ញាធរអសតនិងចំណីអាហាររដ្ឋពុនចាប់របស់ប្រទេសឥណ្ឌាបានប្រមូលសំណាក់អសត Gifenzin Syrup TG Syrup ដែលបាននាំចូលមកតែកម្ពុជាមានផ្ទុកសារធាតុគីមី Dicylene Glycol និង Ethylene Glycol លើកម្រិតបទដ្ឋានស្តង់ដាលោកស្រីវិជ្ជបណ្ឌិតអវ៉ាន់ឌិនបានបញ្ជាក់ថាក្រសួងសុខាភិបាលតាមរយៈនាយកដ្ឋានឱសថចំណីអាហារបរិការពេទ្យនិងគ្រឿងសម្អាងបានធ្វើការស្រាវជ្រាវភ្លាមៗតែមិនមានភស្តុតាងណាមួយដែលបញ្ជាក់ថាឱសថ Gifenzin Syrup TG Syrup មានចរាចរនៅក្នុងព្រះរាជាណាចក្រកម្ពុជាឡើយនិងឱសថនេះពុំមានការចុះបញ្ជីការឱសថនៅក្រសួងសុខាភិបាលនោះឡើយក្នុងករណីដែលបងប្អូនបានប្រទះឃើញឱសថ Gifenzin Syrup TG Syrup សូមបងប្អូនប្រញាប់ផ្ដល់ព័ត៌មានឬត្រូវការព័ត៌មានបន្ថែមពីនាយកដ្ឋានឱសថចំណីអាហារបរិការពេទ្យនិងគ្រឿងសម្អាងសូមទំនាក់ទំនងមកកាន់ទូរស័ព្ទរបស់នាយកដ្ឋានដោយផ្ទាល់តាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះក្រសួងសុខាភិបាលបានជម្រាបដល់លោកស្រីវិជ្ជបណ្ឌិតឱសថការីដែលទទួលខុសត្រូវគ្រឹះស្ថានអរហន្តនិរហន្តឱសថគ្រឹះស្ថានលក់ឱសថអាជីវករនិងប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាយោងតាម Rapid Alert System លេខ4 2023របស់អង្គការសុខពិភពលោកចុះថ្ងៃទី25ខែមេសាឆ្នាំ2023គឺបានរកឃើញថាអសត Gifenzin Syrup TG Syrup មានសារធាតុសកម្មអសត Gifenzin 100 មីលីក្រាមនៅក្នុង500មីលីលីត្រផលិតដោយរោងចក្រផលិតអសត QP Pharmachem LTD India ដែលកំពុងចរចានៅប្រទេស Marshall Island និង Federated States of Micronesia មានផ្ទុកសារធាតុគីមី Dicylene Glycol និង Ethylene Glycol លើកម្រិតបទដ្ឋានស្តង់ដារដែលក្បួនច្បាប់អសតបានអនុញ្ញាតតាមការបញ្ជាក់ពីអង្គការសុខភាពពិភពលោករកឃើញថាសារធាតុគីមី Dicylene Glycol និង Ethylene Glycol លើកម្រិតបទដ្ឋានស្តង់ដារគឺអាចបង្កឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់កុមារឬឈានដល់ការបាត់បង់អាយុជីវិតព្រមទាំងមានផលរំខានធ្ងន់ធ្ងរដូចជាឈឺពោះក្អួតរាគពិបាកនោមឈឺក្បាលស្ថានភាពផ្លូវចិត្តប្រែប្រួលនិងវិបត្តិតម្រងនោមស្រួចស្រាវដែលបង្កឲ្យស្លាប់បានជ
លោកអ្នកនាងជាទីមេត្រីនៅក្នុងវគ្គនេះយើងមកទស្សនាលំអិតអំពីព័ត៌មានអន្តរជាតិវិញម្ដងចាអតីតប្រធាននាយកដ្ឋបតីអាមេរិកលោកដូណាល់ត្រាំប្រមានថាអាមេរិកនិងអាណាធិបតេយ្យបើលោកជូបៃដិនជាប់ឆ្នោតជាថ្មីចាពេញលើពីនេះទៅទៀតលោកត្រាំថែមទាំងបានបដិញ្ញាបំបាក់លោកជូបៃដិននៅក្នុងការបោះឆ្នោតឆ្នាំ2027ខាងមុខ កាលពីថ្ងៃប្រហ័សទី23ខែមេសាលោកដូណាល់ត្រាំបានបដិញ្ញាបំបាក់លោកបៃដិននៅក្នុងការបោះឆ្នោតឆ្នាំ2024ទន្ទឹមនោះលោកត្រាំប្រមានថាសហរដ្ឋអាមេរិកនឹងធ្លាក់ចូលទៅក្នុងភាពអាណាធិបតេយ្យប្រសិនបើមហាសិទ្ធិគណបកសាធារណរដ្ឋរូបនេះមិនបានចូលកាន់តំណែងវិញទេនោះ ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនៅទីក្រុងមែនជេស្ទ័រនៃរដ្ឋញូហេមសើរលោកត្រាំបានប្រាប់អ្នកគាំទ្រប្រមាណ1500នាក់ថាឥឡូវជម្រើសនៅក្នុងការបោះឆ្នោតនេះគឺរវាងភាពខ្លាំងឬខ្សោយរវាងជោគជ័យឬបរាជ័យរវាងសវត្ថិភាពឬអនាធិបតេយ្យ រវាងសន្តិភាពឬជម្លោះនិងភាពរុងរឿងឬមហន្តរាយលោកត្រាំបន្តថាយើងកំពុងរស់នៅក្នុងគ្រោះមហន្តរាយជាមួយនឹងការបោះឆ្នោតរបស់អ្នកនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024យើងនឹងបំបាក់លោកជូបៃដិននិងសេតវិមានហើយយើងនឹងដោះស្រាយរឿងរបស់យើងគូបញ្ជាក់ថាលោកបៃដិនអាយុ80ឆ្នាំបានប្រកាសកាលពីថ្ងៃអង្គារថាលោកនឹងឈរឈ្មោះបោះឆ្នោតអាណត្តិទី2ក្នុងឆ្នាំ2026ក្រោយនោះត្រឹម តែប៉ុន្មានម៉ោងប៉ុណ្ណោះលោកត្រាំបានចោទប្រកាន់លោកបៃដិនថាបានធ្វើឲ្យរឿងបរាជ័យជាច្រើនរាប់ចាប់ពីការបើកព្រំដែនសហរដ្ឋអាមេរិកជាមួយមិចស៊ិកទៅដល់ការនាំពិភពលោកឆ្ពោះទៅគែមនៃសង្គ្រាមលោកលើកទី3 អតីតប្រធានាធិបតីអាមេរិកក៏បានលើកឡើងពីអតិផរណាដ៏អាក្រក់បំផុតនៅពាក់កណ្ដាលសតវត្សការធ្លាក់ចុះប្រាក់ឈ្នួលរយៈពេល24ខែជាប់គ្នាការកើនឡើងតម្លៃប្រេងសាំងភាពគ្មានផ្ទះសម្បែងនិងឧក្រិដ្ឋកម្ម ជាឧទាហរណ៍នៃការបរាជ័យរបស់លោកបៃដិនផងដែរលើពីនេះលោកត្រាំបានចោទប្រកាន់លោកបៃដិនថាយកច្បាប់ធ្វើជាអាវុធដើម្បីដាក់ទណ្ឌកម្មលើអ្នកគាំទ្ររបស់គាត់ទៀតផង ចាននៅក្នុងជំនួបតាមទូរសាពលោក Zelensky ប្រាប់បញ្ហាសំខាន់ពីរទៅកាន់លោកស៊ីជីនពីងចាក់ទី 1 គឺប្រទេសទាំងអស់មិនគួរគាំទ្ររុស្ស៊ីក្នុងសង្គ្រាមនៅអ៊ុយក្រែនឯបញ្ហាទី 2 គឺពាក់ព័ន្ធទៅនឹងកងកម្លាំងរបស់អ៊ុយក្រែនដែលកំពុងប្រឈមនឹងស្ថានភាពដ៏លំបាកនៅសមរភូមិជួរមុខតែពួកគេនៅតែមានទឹកចិត្តមោះមុខ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់ប្រធានាធិបតីចិនលោកស៊ីជីនពីងនៅបញ្ហាសំខាន់ៗចំនួន2នៅក្នុងកិច្ចសន្ទនាតាមទូរសាពកាលពីពេលថ្មីៗនេះដំបូងលោក Zelensky បានសង្កត់ធ្ងន់ទៅកាន់លោកស៊ីជីនពីងថាប្រទេសទាំងអស់គួរតែជៀសវាងកុំគាំទ្ររុស្ស៊ីនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននៅពេលដែលរុស្ស៊ីទទួលបានការគាំទ្រតិចតួចនោះសង្គ្រាមនឹងកាន់តែឆាប់ចប់ហើយភាពស្ងប់ស្ងាត់នឹងត្រឡប
ដោយសារតែការប្រឆាំងនឹងការបំផ្លាញរបស់អ៊ុយក្រែនកំពុងប្រឈមមុខទៅនឹងស្ថានភាពដ៏លំបាកនៅសមរភូមិជួរមុខក៏ប៉ុន្តែទឹកចិត្តរបស់ពួកគេនៅតែរក្សាជំហរការពារនិងទប់ទល់ដើម្បីប្រទេសជាតិ បន្ទាប់ពីកិច្ចពិភាក្សានោះហើយលោកសេលេនស្គីបានបង្ហោះនៅលើបណ្ដាញទ្វីតទ័រថាលោកមានការសន្ទនាតាមទូរស័ព្ទដោយយុនិងមានអត្តន័យជាមួយលោកប្រធានាធិបតីស៊ីជីនពីងហើយសង្ឃឹមថារាល់ការអំពាវនាវនេះនឹងផ្ដល់នូវកម្លាំងជំរុញដល់ខ្លាំងក្លាដល់ការអភិវឌ្ឍទំនាក់ទំនងទ្វេភាគីគូបញ្ជាក់ថាកិច្ចពិភាក្សាប្រកបដោយផលិតភាពរយៈពេលមួយម៉ោងកាលពីថ្ងៃពុធគឺជាការសន្ទនាលើកដំបូងរវាងលោកសេលេនស្គីនិងលោកស៊ីចាប់តា
vinh mật đón cổ ma tôi cứ tạo ban chùm lia tranh pi sụ đóng đau xa tay bảo tê vực vô đau chùm lúa đại bản đa ao mà nu rộp rồi nè nâng phân này khá nây ở rạch thị ni khá tôm trắc tịch tì chà rụp hiệp đồ rùm chùa chất chìa tràn cứ ban bằng hán pi mà đai bố con tôi chùm lia tranh tèn tực nét nâng xa ca mập hiệp rộp con tuộp trường tất bây tì ruộng nơi khăn nông bảo tế bạc ca sống cừu nơi cầm bùng phai ប្រទេសនានាកំពុងព្យាយាមយ៉ាងសស្រាក់សស្រាំដើម្បីនាំពលរដ្ឋរបស់ពួកគេចេញពីប្រទេសស៊ូដង់បន្ទាប់ពីជម្លោះបានផ្ទុះឡើងរវាងកងកម្លាំងស្មោះត្រង់និងឧត្តមសេនីយ៍ពីររូបដែលបានសម្លាប់មនុស្សរាប់រយនាក់និងបណ្តាលឲ្យផ្នែកខ្លះនៃរដ្ឋធានីខាតុមត្រូវខ្ទេចខ្ទី។
រូបភាពដ៏រំជួលចិត្តជាច្រើនបានបង្ហាញពីម្ដាយពួកកូនតូចៗនៅពេលពួកគេភៀសខ្លួនទៅកាន់ប្រទេសមួយចំនួនដូចជាអារ៉ាប៊ីសាអូឌីតខណៈការប្រយុទ្ធគ្នានៅស៊ូដង់បានអូសបន្លាយពេលជាង10ថ្ងៃមកហើយរូបភាពទាំងនោះក៏បង្ហាញស្ត្រីជាម្ដាយកំពុងយំផងដែររីឯកងទ័ពជើងទឹក3ទីរួដែលដណ្ដប់ទង់ជាតិក្នុងប្រតិបត្តិការជួយសង្គ្រោះនៅកំពង់ផែសមុទ្រជេដានៃប្រទេសអារ៉ាប៊ីសាអូឌីតគូបញ្ជាក់ថានាវាបានដឹកជនស៊ីវិលជាតិសាសន៍ផ្សេងផ្សេងគ្នាចំនួន1687នាក់ដែលភៀសខ្លួនចេញពីអំពើហិង្សាហើយការជម្លៀសនេះគឺតំណាងឲ្យកិច្ចខិតខំប្រឹងប្រែងជម្លៀសមនុស្សទ្រង់ទ្រាយធំបំផុតរបស់អារ៉ាប៊ីសាអូឌីតគិតត្រឹមពេលបច្ចុប្បន្នទោះបីជាយ៉ាងណាក៏ដោយក៏មានរូបភាពរំភើបផងដែរដោយម្ដាយម្នាក់ត្រូវបានគេឃើញសប្បាយចិត្តនៅពេលដែលនាងទៅដល់អាកាសយានដ្ឋាន Gaza Blanca Mohammedvi ក្នុងប្រទេសម៉ារ៉ុកលោកអ្នកនាងជាទីមេត្រីយើងឈានចូលដល់ព័ត៌មានអន្តរជាតិចុងក្រោយអ៊ុយក្រែនរៀបជើងព្រួលសម្រាប់ការវាយបកទៅរុស្ស៊ីបន្ទាប់ពីមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅតែបន្តនៅក្នុងទីក្រុងបាមុតចាប់បតាមន្ត្រីឆ្នាំជាតិរបស់អ៊ុយក្រែនកងពលថ្មីចំនួន9គឺត្រូវបាត់បង្កើតឡើងនិងកំពុងវឹកវើយ៉ាងសស្រាក់សស្រាំអ៊ុយក្រែននិយាយថាខ្លួនកំពុងបង្កើតនិងបណ្ដុះបណ្ដាលកងពលថ្មីៗសម្រាប់ការវាយលុកតបតទៅនឹងរុស្ស៊ីរឿងនេះកើតឡើងខណៈការប្រយុទ្ធយ៉ាងខ្លាំងក្លានៅតែបន្តនៅក្នុងទីក្រុងបាក់មុតស្របពេលជាមួយគ្នានោះដែរក្រសួងការបរទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃប្រហោះទី27ខែមេសាថាទីហ៊ានរបស់ខ្លួនបានចាប់យកតំបន់ចំនួន4នៅភាគពាយ័ព្យនិងភាគនិរតីទីក្រុងបាក់មុតដោយមានការគ្រប់គ្រងពីអង្គភាពតបឆាប់យកងាកមកអ៊ុយក្រែនវិញមន្ត្រីឆ្មាំជាតិបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃប្រហោះដដែលថាកងកម្លាំងរបស់ប្រទេសបានគ្រប់គ្រងផ្លូវដឹកជញ្ជូននៅភាគខាងលិចទីក្រុងបាក់មូតមន្ត្រីខាងលើបានគូបញ្ជាក់ថាកងពលថ្មីចំនួន9កំពុងត្រូវបានបង្កើតឡើងដោយមានទាហានស្ម័គ្រចិត្តជាច្រើនខណៈមេបញ្ជាការកំពុងធ្វើការវឹកវើយ៉ាងសស្រាក់សស្រាំដោយឡែកកាលពីថ្ងៃពុធមេក្រុមហ៊ុនទាហានស៊ីឈ្នួលរុស្ស៊ី Wagner បានរាយការណ៍អំពីការខ្វះខាតគ្រាប់រំសេវបន្ថែមទៀតលោកបានកត់សម្គាល់ថាអ៊ុយក្រែនអាចនឹងបើកការវាយលុកមួយនៅពេលដែលលក្ខខណ្ឌអាកាសធាតុប្រសើរឡើងនៅក្នុងតំបន់ចូលលោកអ្នកនាងជាទីមេត្រីខណៈពេលនេះកម្មវិធីកម្ពុជាថ្មីរៀបថាមក៏បានមកដល់ទីបញ្ចប់ចា៎នេះខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនានៅកັບផ្សាយរបស់យើងតាំងពីដើមរៀងមកហើយកម្មវិធីកម្ពុជាថ្មីរៀបថាមក៏នឹងវិលមកជួបលោកអ្នកនាងនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលចា៎នេះខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមគោរពលា